បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកអត្ថបទមួយដែលមានចំណងជើងថាដុំថ្មទម្ងន់10គីឡូឬយកមកសង្កត់ស្បៃជ្រក់ស្រាប់តែ10ឆ្នាំក្រោយខ្លាយជាត្បូងកិច្ចមានតម្លៃ4លានដុល្លារបាទបាទ10ឆ្នាំមុនបរិសម្នាក់ត្រកូលជុងបាទរស់នៅទីក្រុងសាវយ៉ាន់បាទខេត្តហ៊ីណានប្រទេសចិនរើសបានថ្មមួយដុំមានទម្ងន់ប្រមាណជា10គីឡូក្រាមបាទវាមានពណ៌ខ្មៅនិងពុំមានបាទសញ្ញាពិសេសអ្វីនោះទេបាទប្រសិនបើសម្លឹងមើលពីខាងក្រៅបាទលោកចុងពលថាអាស្រ័យដោយឃើញដុំថ្មមួយដុំនេះធ្ងន់បាទអាចយកមកសង្កត់ស្បៃឆៃថាវជ្រក់បានល្អបាទក៏សម្រេចរើសវាយកមកទុកប្រើប្រាស់ប៉ុន្តែប្រើប្រាស់វាយូរយូរទៅស្រទាប់ខាងក្រៅក៏សឹករិចរិលបាទដោយជ្រក់បានទំលាយបាទទឹកជ្រក់នោះបានទំលាយចេញឲ្យក្រុមគ្រួសាររបស់លោកបានឃើញនៅអាចកំបាំងដ៏អស្ចារ្យមួយផ្នែកខាងក្នុងរបស់ដុំថ្មនេះបាទមានពណ៌បៃតងថ្លាដែលគ្រាន់តែឃើញភ្លាមបាទលោកបានស្រែកឡើងបែកសំឡេងបាទព្រោះតែអរគុណពេកបាទក្រោយមកលោកជុងបាននាំយកដុំថ្មនេះដោយផ្ទាល់បាទទៅត្រួតពិនិត្យនៅទីផ្សារជំនាញលក់ត្បូងក្នុងតំបន់នៅពេលដែលគេកោសត្រួតខាងក្រៅចេញបាទអ្នកមានវត្តមានទាំងឡាយបានផ្ទុះសំឡេងគ្រានោះបាទដែលគ្រាដែលឃើញត្បូងកិច្ចខាងក្នុងបានពន្លិចចេញបាទពិសេសទៀតនោះដុំត្បូងនេះមានពណ៌ភ្លឺថ្លាធម្មជាតិព្រមទាំងពុំមានប្រេះស្រាំអ្វីទាំងអស់បាទក្រោយពេលវិភាគគេបានកំណត់តម្លៃរបស់វាគឺ4លានដុល្លារបាទលោកចុងជាម្ចាស់ថ្លែងថាគ្មានវេលាណាដែលបាទលោកអាចស្រមៃថាដុំថ្មសង្កត់ស្បែកជ្រក់នេះអាចคล้ายជាដុំត្បូងពេជ្រក្នុងមួយប្រពេចភ្នែកបែបនេះទេបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយ Like Share និង Subscribe ម្នាក់មួយដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើន